បាក់ចិត្តក៏បាក់ចិត្តអូយតែមិនរៀនហើយសិនចង់ទៅចប់ហ្មងប្រឡងធ្លាក់នឹងចប់ហ្មងឆ្នាំនឹងនៅនឹងទៅនៅមើលមកគ្រូដែរដែរដល់ហ្មងញ៉ាំនឹងប្រឡងពីអីខ្លះទៅលោកអើយអូយសែនខ្លាំងហ្មងណាសំណួរខាងក្រោមដូចម្ដេចអាហៅថាខ្សែអាហារខ្សែអាហារដូចម្ដេចដែលហៅថាខ្សែអាហារអូយផ្លែឡើងផ្អែមហើយតេញមិនហ៊ានយូរតេញមិនហ្នឹងអត់ទាន់ចាំហ្នឹងភ័យភីយ៉ែឯងមើលថ្ងៃអត់ទាន់ចាំទៀតឲ្យភ័យទៀតសំរួលអារម្មណ៍សំរួលអារម្មណ៍ពេលដែលយើងញ៉ាំឆ្អែតវាធ្វើឲ្យខួរក្បាលរបស់យើងស្រស់ស្រាយហើយមួយទៀតពេលដែលខួរក្បាលរបស់យើងស្រស់ស្រាយយើងនឹកឃើញថាអ្វីដែលឆ្ងាញ់អ្វីដែលថ្មីកន្លែងណាដែលគេបើកលក់អ្វីដែលលក់ឆ្ងាញ់គឺយើងនឹងទៅហើយចាំម៉ែរៀនណាទៅទៅបន្តិចបន្តិចណាឯងកំងជូកខ្វៃមកពីហើយជាមួយនឹងទីហើយផាក់លូវយាយនឹងឆ្ងាញ់ឯងកំងមកបាយថ្ងៃត្រង់ចាំបាយមួយឯងឡើយម៉េចអូយហាតាគេណែហាតាគេគេចេះស្រាប់គេអត់ខ្វល់អីហ្មងគេចេះស្រាប់គេចាំស្រាប់ម៉េះរៀនអីក៏បានណែគេអត់ខ្វល់អីទាំងអស់ហ្មងលុយម៉េះនិយាយទៅអត់ដែរចិត្តក៏មិនពួកម៉ាក់ឯងតែឯងអង្គុយទិញតហើយចាំដល់ពេលប្រឡងយើងនឹងស៊ូឯងហើយឯងចាំប្រាប់យើងផងអាហើយខាញ់ខ្លួនឯងចេះហេតតែហ៎ខាញ់ខ្លួនឯងចេះហេតតែចេះគេម៉េះរៀនណាម៉េះរៀននេះគេចុះយានងៃតិចទៅដល់មកប្រឡងលើណាហើយភ័យមែនអឺងាប់ក៏ប្រឡងនឹងភ័យដែរឈួតចុះឥឡូវសួរគ្រប់គ្នាមើលប្រឡងភ័យអត់អត់ទេណែយប់មិញចូលគេងម៉ោង9គេងលក់ដល់ម៉ោង5ព្រឹកងើបឡើងងូតទឹករីចាំខ្លួនមករៀនឯងគេញញឹមគេសើចសบายពេញភូមិយល់អត់ហើយបើសួរថាអត់មានការផុតភ័យអត់គឺ no គឺ everything គឺ it okay លុយម៉េចហើយហែងស្កែនជាប់ក្នុងខ្លួនហើយមែនមកណែអត់ភ័យហើយចាំដល់អស់ហ្មងហ៎អញមែនអឺអញមិនឲ្យភ័យបែរអត់ចេះផងងាប់អូយយាយមួយថ្ងៃអត់ចេះអីចឹងអត់ហើយអត់ចេះមិនគិតមកឲ្យចាំអាណាមកទិញភ្លាមដល់មកប្រឡងភ្លាមទិញចាំទិញភ្លាមចាំឯងចិត្តចាំឯងទិញទៅចាំឡើយថ្ងៃមុនឯងទិញ7យក7ថ្ងៃយល់អត់គ្រាន់តែឯងឡែសោចរឿងតុក្កតាគេមកខឹកសោះភ្លេចអស់ទៀតអញ្ចឹងឥឡូវគេថាស្រួលយល់ទេពេលដែលប្រឡងពួកម៉ែឯងធ្វើឲ្យសញ្ញោមមកពឹបឬមកក៏មានអ្វីដែលគេហៅថាសៀចៃរំលែកនេះបានយើងត្រូវសៀចៃគ្នាហើយងាប់ហើយនិយាយចង់និយាយឡើងស្ដាប់មួយថ្ងៃចឹងនេះឲ្យយើងមែនតែចង់ឃើញផ្ញើតាញ់ឲ្យលុយមកអត់មានឲ្យទេឲ្យលុយហ្នឹងហ่าញ៉ាំហើយហ្នឹងតែហើយនៅនៅតាគ្នាខំភ្លក់ខ្លាញ់ហែងពុលអត់តែមានតែភ្លក់ដល់មាត់អីព្រោះវិញ្ញាណភ្លក់តែអូយតែវិញ្ញាណភ្លក់ទៀតចេះអត់ចេះអត់អឺចេះចេះហ៎ចេះខ្លះភីយ៉ាងកុញតែងតាំងពីម៉ោង4ភ្លឺយល់ហ៎ហើយយើងនឹងសៀចៃរំលែកពួកឯងនៅបាត់ប្រសាទអ្វីដែលយើងធ្លាប់រៀនអូចេះអីខ្លះមកជួយមកនៅមិនរៀនអញ្ចាំនៅថយម៉ានថយថយទាំងកដាកប់សេរីរីរីយើងនឹងប្រាប់ពួកឯងណាវិធីសាស្ត្រឲ្យរៀនឆ្លាត
យល់អត់ពេលដែលគ្រូមើលមុខហ៎ហើយតើធ្វើឲ្យជាមនុស្សចាស់ធ្វើម៉េចធ្វើម៉េចធ្វើម៉េចពេលដែលគ្រូមើលមុខយើងត្រូវធ្វើមុខយើងគឺជាមនុស្សចាស់យើងមានភាពជឿជាក់អត់ចាញ់ដឹកមុខគ្រូទេត្រូវទេឧទាហរណ៍ឧទាហរណ៍ពេលឧទាហរណ៍ថាបងគ្រូធ្វើមើលឲ្យធ្វើមុខឧទាហរណ៍គ្រូសួរសំណួរកូនណាចាំបានមេរៀនថ្ងៃមុនយើងត្រូវតែញញឹមហើយបែបជឿជាក់ខ្ញុំលោកគ្រូពេលអញ្ចឹងក៏គាត់ថាយើងចេះហើយអញ្ចឹងក៏អត់ហើយយើងទេគាត់នឹងហៅកូនសិស្សដែរមុខអត់ហ៊ានញញឹមហើយកូនសិស្សដែរមិនហ៊ានមើលមុខគ្រូយល់ទេហើយចាំបើចៃដន្យហើយក្នុងមួយថ្នាក់ហ្នឹងមានតែហៃមួយហៃលើកដៃថាខ្ញុំលោកគ្រូអត់មានអ្នកណាលើកទេចាំបើលោកគ្រូហៅអត់ហៅទេហើយជឿជាក់មែនដោយសារតែគាត់ដឹងថាយើងជាអ្នកចេះទៅយកអត់ខ្លាចគាត់អញ្ចឹងគាត់ត្រូវសួរសិស្សដែរអត់ចេះចាំខ្ញុំអញប្រាប់គ្រូកុំចាំអញឲ្យលុយតាមក្រោយចឹងហ៎ហើយមួយទៀតម៉ោងពេលម៉ោងរៀនពេលម៉ោងរៀនពេលម៉ោងសរសេរឲ្យឆ្លាតឧទាហរណ៍ថាសំណួរឯងចេះត្រូវទេពេលឯងធ្វើហើយត្រូវទេឯងត្រូវធ្វើ style ថាណែនឹងឯងហៀទឹកមាត់យកកណ្ដាឈុតមាត់ហុចមកដើម្បីយើងចែករំលែកគ្នាអូយចៃដន្យមែនពុកម៉ែដាក់កណ្ដាឈុតមាត់ណាតានេះហើយបើគ្រូចាប់បានធ្វើម៉េចគ្រូចាប់បានតែឲ្យអ្នកចាប់ហុចឲ្យអូខេអូខេថាខ្ញុំអត់ដឹងហើយដល់ពេលនិយាយថាអូលោកគ្រូខ្ញុំច្រឡំខ្ញុំមកកណ្ដាឈុតមាត់ឃើញទេឆ្លាតទេរុះហេហើយចេះដូចមនុស្សអឺចាំបានថាកុំខ្វល់ពួកឯងនៅនេះស៊ីទេតាម៉ាត់ម៉ាយើងនឹងចែករំលែកពួកឯងពួកឯងយើងដែរនៅប្រទេសយើងជោគជ័យយូរឆ្នាំហើយយល់ទេពីមុនយើងគីឡូត្រឹមតែ47គីឡូបន្ទាប់ពីយើងហៅថាជោគជ័យជាមួយនឹងវិស័យហៅថាតំពីអត់ឈប់នេះយើងឡើងមកដល់ទៅ89គីឡូឡើងតែគីឡូតែថ្នាក់នៅដដែលហ៊ានហើយនៅថ្នាក់ហ្នឹងប៉ុន្មានឆ្នាំហើយឆ្នាំហ្នឹងតែ4ឆ្នាំហើយឡើងលោកគ្រូនាយកគាត់រសួរម៉ែឯងថាបើថាមិនមកអីកងត្រៃមួយឆ្នាំហ្នឹងហ្មងអូធ្វើ BA ក្នុងឆ្នាំហ្មងអឺធ្វើ BA ក្នុងឆ្នាំហ្មងឯងចេះហ្នឹងយេប៉ាកាឯងចេះតែអាលោកគ្រូយល់ហើយពេលដែលលោកគ្រូគាត់ទៅបរៀនគេផ្សេងមិនមានឯងក្នុងឆ្នាំចេះតែអាណិតគាត់មិនចូលគាត់ឯកាហ្នឹងហ៎អឺហើយឡើងគឺលោកគ្រូឯងហើយឃើញពេលដែលសិស្សគេហៅថាអីអីដល់ថ្ងៃគេត្រូវបែកគ្នាវិសមាការអីចូលត្រាក់ថ្មីហ៎សិស្សយំហ្មងយំសាហាវហ្មងចឹងហើយយើងត្រូវទៅថាអ្នកគ្រូយំតាមផ្លេតចឹងហើយផុតពីនឹងទៅវាមិនដែរស៊ូសុកទៅគ្រូម៉ាច់ទេយល់ទេមែនមែនណាគ្រូនឹងហ្នឹងចាំតែហ្នឹងអញល្អទៅអត់ហើយល្អនៅរហូតហើយនៅដាស់ចាស់ហ្មងហើយគ្រូក៏ស្រឡាញ់ជាងគេលោកគ្រូចូលចាញ់ទៅគូមានសួរជំរាបសួរលោកគ្រូទៅផ្ទះលោកបុរិចចាគ្រូមកនៅចាលោកគ្រូឯងគ្រូទេសិស្សដែរមួយសិស្សណាយើងចាស់ចាស់មែនយេសិស្សចាស់មិនគាត់ធ្លាក់4ឆ្នាំហើយអូមិនធ្លាក់មួយហើយគ្រូស្អីធ្លាក់មួយហើយអូតែចាស់ជាងមុនហ្នឹងមកយូរនៅមកយូរហើយពួកសិស្សចែករំលែកបទពិសោធន៍គ្នាថ្ងៃហ្នឹងថ្ងៃប្រឡងហ៎ថ្ងៃគ្រាចេះអីអើយអូងាប់ស្មាតចេះហោះហុចតែខ្លាំងកណ្ដាជូតមាត់ឲ្យហុចអីគេហុចក្របនេះឲ្យអូបាញ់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 តែឥឡូវអត់ចេះបាញ់ទេអូគ្រូទៅអេច្បាប់គ្រូឯងធ្វើម៉េចបាញ់ម៉េចឲ្យហើយមានខ្ញែអត់អត់មានអងខ្ញែឲ្យយកមកឲ្យឈ្គោះរណាវិញខ្ញែមកតាមអីអត់ដឹងចរន្តមុនដាក់តែខ្ញែលើកក្អីគ្រូឯងហេបើដឹងយកមកគាត់ចេញចូលចេញចូលយើងគាត់ត្រង់តាមចិត្តអូគាត់រវល់អេសតែអត់រវល់អេសចង់មកធ្លាក់3ឆ្នាំ3ឆ្នាំនឹងឯងធ្លាក់សារចឹងណាហើយមិនយកបួលយើងធ្លាក់ដែរបងបួលធ្លាក់ដែរហើយឆ្លងកាតនេះគេឲ្យមកមានរូបថតឬគេឲ្យតែអីបញ្ជាក់មុខអ
ស្កែនដាក់មុខមួយនឹងក្រដាស់ហ្នឹងចាញ់មុខយើងមកហើយចាំចុះមិនមែនគេមានស្កែនគេដាក់ឈ្មោះសោះអីទេមានឃើញគ្រូណាស្កែនហ៎ហ៎អាយឈ្មោះឡើងអស់លីងឈ្មោះសោះអីគេនីវ៉ាលឺបលីឈ្មោះហ្នឹងនឹងឯងពេលប្រឡងប្រឡងតាម Facebook ហ៎សានីវ៉ាលឺបលីអូភីយ៉ាអញខំញ៉ាំយកសក់កឡូហ៎អឺប្រហែលថ្ងៃណាអើយជាតិសក់អត់២ខាំអញ្ចឹងចាំពេលដែលឯងកឡូឡើងគ្រប់វិញឯងនឹងអ៊ីតអូខេតើណាហ្នឹងហេមកមើលវិញ្ញាសាហើយមករៀនអត់កោពុកមាត់កោអីមកលកចាស់ពេលហ្នឹងគួរទេមកមែនឯងច្រឡំមកគ្រូមិញមកជាដៀងគ្រូយើងទៅចាស់ចាញ់ទៅធ្វើអីហ្នឹងហ៎ធ្វើអីលើកមើលគ្រូស្គួតចឹងសិនតន់មកអស់ណែគ្រូប្រញាប់មកវិញ្ញាសានេះនេះអូមែនយើងលួចមើលមុនទៅមិនស្រួលហើយមើលមុនមើលបានតែសំណួរខ្ញុំឡាយអត់ដដែលហ្នឹងចុះយើងទៅលួចមើលចភៅហ្នឹងមករីភូមចូលមករីភូមហ្នឹងស៊ីអានេះគេគេអានថាម៉េចហ៎ញ៉ានសបានអានហ្នឹងស្លាកក្បាតញ៉ានស្លាកក្បាតម៉េចណាក្រុមនេះបានបបសញ្ញាជាតិគួរចឹងក្រុមនេះបានបបសមេនឹងតរនៈមេគ្រូសាតែមេជីវិតគ្រូសាអូនេះជីវិតណាស់នេះពូកែអានេះស្ពែម៉ូតូសូអ៊ីតអានេះអូវ៉លស្ពែមអ្ហ៎ស្ពែមហ្មងស្ពែមអូស្ពែមអូយពួកនេះហ៊ានអត់ដល់ហ្នឹងឯងវាដឹងទៀតវិញពូកែមិត្តក្មេងមុនអត់ទេអ្នកស្រុកខ្ញុំមកថាពូកែហើយពូកែពូម៉ែឯងមកឯងប្រឡាវឯងខ្មាស់គេចូលរកបដិស័ព្ទនៃពាក្យខាងក្រោមស្អីគេបដិស័ព្ទហ្នឹងបដិស័ព្ទនេះលើបាត់គ្រូនេះខ្ញុំកោះគ្រូមកនេះចូលរៀបពាក្យគូកន្សោមគូអាយគ្រឹះយូរខ្លាចលេងហូទំនីនោះវាប៉ណ្ណឹងហើយមកហើយចេះយើងរៀនដាក់ទី3ហើយមកហើយដាក់ទី3មកចាស់ចាំអឺអឺអឺដាក់ទី3អឺលោកគ្រូជម្រាបសួរលោកគ្រូចូលរៀនហើយបងប្អូនអស់គ្នាឲ្យថ្ងៃប្រឡងហើយមកលួចមើលវិញ្ញាសាអញ្ចឹងបងប្អូនមានអត់ទេខ្ញុំមកជួយរៀបចំនេះអបិនលោកគ្រូខ្ញុំមិនដឹងហ៎បិននាំខ្ញុំមកជួយរៀបចំហេតុទឹកលោកគ្រូតើលោកគ្រូបងប្អូនជួយរៀបចំលោកគ្រូមានអីបងប្អូនមកធ្វើអញ្ចឹងហើយបងប្អូនទៅប្រឡងមិនអីមិនបានលោកគ្រូប្រឡងដើម្បីឲ្យមានគុណភាពការសិក្សាមិនខ្ញុំអត់បានលួចមើលហ៎លោកគ្រូហើយយកខ្ញុំចេញវិញ្ញាសាអីឲ្យបងប្អូនប្រឡងបងប្អូនមើលលួចមើលអានោះពួកខ្ញុំអានដាច់ណាស់លោកគ្រូតើលោកគ្រូចេញអីឲ្យខ្ញុំប្រឡងត្រូវមកកូនឯងធ្វើអញ្ចឹងតែចឹងមិនលោកគ្រូធម្មតាការសិក្សាដើម្បីឲ្យមានគុណភាពកាលណាបងអូនមកមើលវិញ្ញាសាអស់ចឹងហើយខ្ញុំដាក់ខ្ញុំឆ្ងល់លោកគ្រូដែរយកវិញ្ញាសាមកទុកនៅនឹងមុនមនុស្សមិនទាន់មកខ្ញុំចង់ដឹងថាបងប្អូនអស់គ្នាអ្នកណាបង្ហាញនៅសេចក្តីស្មោះត្រង់ភាពពិតទេមានតែចាក់ក្នុងខ្លួនទេឬក៏យើងបង្ហាញនៅអ្វីដែលជាគំរូមិនល្អទៅកាន់បងប្អូនយើងដាក់បងប្អូនទាំងអស់គ្នាច្បាស់ជាមានបងមានប្អូនមានកូនមានក្មួយកាលណាយើងមានគំរូល្អបងប្អូនយើងរៀនតាមយើងក្មួយយើងរៀនតាមយើងហើយបងប្អូនធ្វើអញ្ចឹងបងប្អូនបានអីកន្លែងណាជាគំរូអញ្ចឹងខ្ញុំធ្លាក់ហើយលោកគ្រូធ្លាក់សុំទៅផ្ទះហើយដល់ហើយប្រឡងហ៎ខ្ញុំធ្លាក់ហើយតួនប្រឡងផងមិនដឹងធ្លាក់ដឹងជាប់ចាំបើថាឲ្យប៉ុណ្្នឹងហីហើយលោកគ្រូសួរនេះជារូបអីរូបក្រដាស់រូបនេះគឺគ្រូប្រាប់ឲ្យដឹងរូបចាប់ទីត្រូវរូបចាប់ទីត្រូវចាំមិនឃើញលោកគ្រូចាប់ទីត្រូវមិនរូបចាប់ទីត្រូវ
ចាប់ណាណាចាប់ណាសើអត់ឃើញអាចាប់នឹងផងនឹងចាប់អីរូបចាប់ទីចាប់ស្រូវអត់ឃើញអាចាប់នឹងអត់ឃើញអត់ឃើញស្រូវឯងចាស្រូវនឹងចាប់គេជៀនស្រូវនឹងចាប់ទីអស់ហើយស្រូវនឹងចាប់ទីអស់ហើយចុះអាចាប់នឹងណាអាចាប់ណាចាប់តកណាវាទីអស់វាហោះដល់បាត់អត់នៅគេបាញ់ជំរាមកទូទេអូអាចាប់នឹងខូចអាចាប់ចាប់មកស៊ីស្រូវយើងគ្រាន់ឧទាហរណ៍ឲ្យមើលថាឲ្យយល់ថាឲ្យចេះវិនិច្ឆ័យទៅលើกระดาษសមសិលឹកសោះគេវិនិច្ឆ័យយើងបានគេចង់ឲ្យយើងប្រើបញ្ញាតាប៉ានេះកូនកូនទាំងអស់គ្នាបាទខ្ញុំខ្សោយគ្រូខ្ញុំខ្សោយគណិតហ្នឹងខ្សោយគណិតក៏ខំរៀនខ្សោយអីក៏ខំរៀនឥឡូវគ្រូសួរអើសួរមកម្នាក់ម្នាក់សិតតែរៀនឥឡូវគ្រូសួរមើអង្គុយអង្គុយចុះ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 សុបិនបើលោកគ្រូឲ្យផ្លែប៉មសុបិនឯងមួយមានយកផ្លែប៉មមកហ៎អពុមានផ្លែឈើនៅតុកហ៎គ្រូឧទាហរណ៍នេះណាគ្រូឧទាហរណ៍បើអនគណិតមិនចេះតាំងពីអញ្ចឹងឡើងចប់បាទលោកគ្រូគ្រូឲ្យផ្លែប៉មមួយផ្លែណាបាទឥឡូវគ្រូថែមមួយផ្លែទៀតតើសុបិនមានផ្លែប៉មទាំងអស់ប្រមាណខ្ញុំមាន3លោកគ្រូ2 3ឃើញបើផ្លែប៉ម1ហើយ1ទៀត3លោកគ្រូណាឃើញអានឹងចេកណាលោកគ្រូអើអេខ្ញុំសួរពីចម្លើយផ្លែប៉មឥឡូវខ្ញុំសួរម្ដងទៀតបាទខ្ញុំឲ្យផ្លែប៉មសុបិន1ណាបាទខ្ញុំថែមមួយពីលើទៀតសុបិនមានផ្លែប៉មទាំងអស់បានទាំងអស់3លោកគ្រូឃើញហ្នឹងហើយគេហៅអត់យកចិត្តទុកដាក់ការសិក្សាឥឡូវគ្រូសួរម្ដងទៀតពីម៉េចនេះលោកគ្រូពីម៉េចបើខ្ញុំយកប្រទេសមកមួយដែរអញ្ចឹង3ចុះឥឡូវផ្លែសេរីម្ដងណាទាំងអស់គ្នាណាចាំមើលណាឥឡូវផ្លែថៃប៉មចុះមាន3ឥឡូវគ្រូឲ្យផ្លែសេរី1ឥឡូវគ្រូថែមមួយទៀតមានផ្លែសេរីទាំងអស់ប្រមាណមាន3លោកគ្រូទៀតហើយ1បូក1មែន2អើ1បូក1 2អើហើយមិនមានថាមានទាំងអស់3ឥឡូវគ្រូនិយាយឡើងវិញណាឲ្យច្បាស់ណាគ្រូឲ្យផ្លែប៉មទៅសុបិន1គ្រូថែមគ្រូផ្លែសេរីថែមសេរី1ទៀតមានទាំងអស់ប្រមាណខ្ញុំនៅមាន3ដែរលោកគ្រូអត់ទេកុំចេះតាអញ្ចឹងបានខ្សោយគាត់បើចាំ3តែនេះមកមួយទៀតបាន3អើឃើញទេឃើញខាងនេះឃើញគាត់ស្គីដាក់3នេះប៉ិនលោកគ្រូហ៎ហេមិនមែនប៉ិនអានេះຂະຫນາດអញហ្មងខ្ញុំមាន3លោកគ្រូហ៎3ຂະຫນາດមកពីណាខ្ញុំយកមកពីផ្ទះមួយដែរខ្ញុំយកស្ត្រីមកមួយដែរលោកគ្រូនេះចុះអានឹងចុះចេះដាក់មកអត់ចេះចប់អញ្ចឹងហ៎យេមួយបូក1វាចេញ3បាទអីដាក់ផ្ទះមកដែរផ្ទះមកដែរអញតាន់មួយទៀតគេមានគេថាមានតែមានមួយគ្រូឲ្យពងមាន1គ្រូថែមមួយទៀតថែមទៅលើមួយទៀតធ្វើពុកមិនឲ្យចេញ5ពុក2លោកគ្រូបោកមិនឲ្យចេញ5បោកបងគ្រូ2ទៀតហ៎ចុះពងសัตว์របស់គ្នានឹងពងចាបពីពងមន់បោរ1ខុសគ្នាពងចាបទូជាងពងមន់យើងនិយាយពងចាបហ្នឹងឲ្យសិស្សស្រីគេអៀនហ្នឹងហ៎ចុះចាបអត់ពងទេគ្រូចាបពងវាទូជាងពងមន់ពងទូក៏ពងចាបដែរយេអាចជប់និយាយពីពងចាបបាននេះទៅបិនឥឡូវចិត្តដល់ថ្ងៃប្រឡងហើយ
អានេះទីជិតដាក់ចេញងារសាប្រឡងហើយដល់ថ្ងៃជិតដល់ហើយថ្ងៃនេះថ្ងៃត្រូវប្រឡងហើយសិស្សទាំងអស់គ្នាចាំមេរៀនដែលគ្រូដាក់ឲ្យឯងចាំហ៎លោកគ្រូចាំលោកគ្រូខ្ញុំឈឺនោមទៅនោមសិនកំពុងប្រឡងលោកគ្រូណាអូខេអូខេគេធ្វើទៅទៅទឹកចុះទៅទឹកចុះបាទដល់មកគេប្រឡងមកឯងនោមហើយចាំមេរៀនទាំងអស់ណាចាំមេរៀនណាចាំលោកគ្រូចាំទីជិតគ្រូឲ្យទីជិតគ្រូឲ្យអនុរៈគេចូលមកមើលការខុសត្រូវណាចឹងខំរៀនលើសមត្ថភាពខ្លួនឯងលើហ៎បាទលើសមត្ថភាពខ្លួនឯងទេបាទខំរៀនតិចអនុរៈគាត់មកដល់ហើយអញ្ចឹងមេរៀនគ្រូដាក់ឲ្យសង្ឃឹមថាសិស្សទាំងអស់គ្នានឹងធ្វើបានលទ្ធផលល្អណាបានគ្រូហ្នឹងហើយត្រូវតែខំរៀនស្អីក៏កើតពីការសិក្សាដែរណាបើយើងមនុស្សយើងអត់ខំសិក្សាទេអត់មានចំណេះក្នុងខ្លួនទេថ្ងៃក្រោយពិបាកហើយណាអញ្ចឹងត្រូវខំរៀនទាំងអស់គ្នាណាគេថាចំណេះនៅក្នុងក្បួនហើយចំណេះនៅក្នុងខ្លួនវាខុសគ្នាចំណេះនៅក្នុងខ្លួនយើងគឺជាចំណេះដែលយើងអមថាយើងឥឡូវយើងឆ្លងកកោមួយឆ្នាំចាមេរៀនគាត់ទៅសេគេដាក់យកបន្លែប្រមាណយកខ្ទឹមយកម្រេចយកស្ករយកអីប្រមាណប៉ិនដល់ចំណេះអាហ្នឹងគេហៅចំណេះក្នុងក្បួនដល់ចំណេះក្នុងខ្លួនក្មួយកូនៗអស់នេះឆ្លងឲ្យទៅជាឆ្លងគោមួយឆ្នាំចេញជាលទ្ធផលមកអាហ្នឹងចំណេះក្នុងខ្លួនណាអញ្ចឹងយើងត្រូវរសាក់លបងនៅការចំអិនហូបហ្នឹងអញ្ចឹងការរៀនដូចគ្នាយើងត្រូវរសាក់មើលបានដឹងថាចំណេះក្នុងខ្លួនយើងប៉ុណ្ណាណាបាទលោកគ្រូឥឡូវអញ្ចឹងទីទៀតគ្រូអនរៈចូលមកណាចាហ្នឹងហើយហ្នឹងខំរៀនអញអត់ហើយឯងពួកឯងបានជិះទៅអត់ទេហើយឯងហើយឯងដាក់អត់ចេះអូអញក៏អត់ចេះដែរហ្នឹងពុកក៏ដាក់អូយអូយអ្នកជំងឺមកពីណាហ្នឹងអឺសបាន់ជួយអេអាននេះធ្ងន់ជាងអញទៀតមិនហៅជាប់ឡើយទីទៀតថឹងណែឯណែលោកយកអឺអ្នកគ្រូអីកូនសាចាំកូនសើរទេអ៊ំអ្នកសួរអ៊ំហ៎ខ្ញុំកូនសើរទេអ៊ំអូអូលោកបងបាទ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 ចុះអូនប្រុសកាត់អីបងប្រុសកាត់អីណែបងប្រុសមានបញ្ហាអីអូណែនេះទៅប្រឡងផងត្រូវប្រឡងចូលប្រឡងប៉ុន្តែចឹងបានថាខ្ញុំស្រូតមកប្រាប់លោកនាយកថាបញ្ញាប្រឡងតិចពួកដល់ម៉ោងពេទ្យកំណត់ថា15នាទីទៀតត្រូវវះកាត់មកជើងប្រឡងអត់មានមកកំណត់ឲ្យគ្រូអ្នកដាក់វិញ្ញាសាប្រឡងមកកំណត់ពេលវេលាមិនគេមានវិញ្ញាសាច្រើនត្រូវប្រឡងវិញ្ញាសាច្រើនប៉ុន្តែកូនខ្ញុំវាមានបញ្ហាជើងខាងស្ដាំដាក់ scan មក scan មកបាក់ជើងទាំងពីរហ្នឹងបាក់ជើងនឹងមើលបាក់មកកណាត់បាក់មកកណាត់ហ្នឹងហើយបាក់មកកណាត់បាក់ទី2ហ្មងណែហ្នឹងហើយណែមើលអូបាក់ជើងហ៎បាក់ជើងហើយទៅឲ្យប៉ែតមើលភ្នែកឲ្យប៉ែតមើលភ្នែកហេអត់មានធ្វើមើលភ្នែកអត់មានធ្វើមើលភ្នែកទៅទៅឲ្យប៉ែតមើលភ្នែកលោកនាយកមានការចេះដឹងវិជ្ជាជីវៈបង្រៀនដល់សិស្សដល់គ្រូកសលហើយដល់ប្រឡងទៀតគ្រប់គ្រងហើយមិនក៏បាក់ជើងឲ្យមើលភ្នែកបាក់ជើងនេះត្រូវតែមើលភ្នែកដាច់ខាតត្រូវមើលភ្នែកអត់ត្រូវរឿងអត់មានត្រូវអាមើលភ្នែកឲ្យលោកសិស្សទាំងអស់គ្នាតើអាចទៅពិនិត្យភ្នែកបានទេបានហេអត់បានជើងឈឺទៅមើលភ្នែកត្រូវតែមើលភ្នែកព្រោះភ្នែកនេះមានបញ្ហាភ្នែកនេះមានបញ្ហាបាត់ដើររហូតដល់មើលអត់ឃើញបាត់ដើរបុកដល់ជើងភ្នែកមានបញ្ហាបោកវាភ្នែកអត់មើលវាប៉ះជើងខ្ញុំបុកឆ្កែតាអើបុកឆ្កែនឹងភ្នែកវាមានបញ្ហាចឹងឲ្យគេបនិតភ្នែកផងយើងគ្រប់ច្បាប់ចរាចរណ៍ឥឡូវអត់មានមកធ្វើចឹងកើតទេខ្ញុំវាចឹងវាដល់កំណត់ពេទ្យគេឲ្យទៅវះកាត់ឲ្យពេទ្យទៅវះកាត់ប៉ុថ្ងៃនេះថ្ងៃប្រឡងថ្ងៃប្រឡងនឹងហើយបានតែឥឡូវខ្ញុំថាឲ្យជាប់ទៅហ្មងទៅវាជើងនេះឈឺមែនជើងនេះឈឺមែនឈឺមែនអស់ជើងវាមិនមើលដល់ថតមក
ថតមកនេះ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 អូនេះថតអីកុំមកស្គីមើលអីកុំមកនេះបាក់មកណាត់ចាំមកកណាត់បាក់ឆ្អឹងឃើញនេះបាត់ឥឡូវនេះមែនឥឡូវនេះមែនអូយអូជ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 ូអូមនុស្សពងឈឺអូហ្នឹងអេកូពេតមកហើយស្កែនមកស្កែនមកដូចឆ្អឹងឆ្កែមកវិញអត់ជើងខ្ញុំតាអានេះខ្លែង4នាក់បានណាដៃដៃដៃជើងឯដៃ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 វាចអលីដៃមកកងហៀងអូអូអូឥឡូវចេះអឺអាវមកចែកទេពេតគេចេះមើលហើយប៉ុន្តែខ្ញុំមិនមែនអ្នកខាងវិជាជីវៈខាងពេតប៉ុន្តែពេលនេះត្រូវតែប្រឡងត្រូវតែប្រឡងត្រូវតែប្រឡងប្រឡងហើយខោឈាមកកងាប់បាត់ខ្ញុំតែយកសញ្ញាបត្រទៅធ្វើអីកើតមិនកើតអត់មិនមកឲ្យជាប់ហ្មងឥឡូវសំខាន់លោកនាយកអធិស្ស្រ័យឲ្យជាប់មួយហ្នឹងឲ្យជាប់កូនខ្ញុំមួយហ្នឹងចុះព្រោះខ្ញុំយកកូនហ្នឹងទៅទៅឲ្យគេវះកាត់ទៅកូនខ្ញុំចឹងខ្ញុំជាប់ដែរឥឡូវចង់ជាប់បានខែជាប់បានខែជាប់បានខែបានទៅដោះវិញទៅទទួលសញ្ញាបត្រឆ្លាតប្រឡងគេប្រហែលខែបានទទួលបានខ្ញុំអត់ដឹងហងខ្ញុំតន់ហ៊ានចាប់ផងបើដូចវាចេះបើដូចវាចេះចាំជាតិក្រោយបណ្ដោយចាំយកសញ្ញាបត្រហ្នឹងអេអត់ចេះចេះហើយយើងដកប្រអសអោសសិនបានមួយខ្មួយយល់យកលោកយក់ណាធ្វើសញ្ញាបត្រចេញឲ្យឥឡូវមកបណ្ដោយមកខ្ញុំអាំងទៅពេទ្យមើលកូនខ្ញុំយើងអត់តន់ប្រឡងអត់តន់អីផងឲ្យចេញឲ្យមិនកើតថាដល់ប្រឡងបាត់ទៅហើយនឹងកូនខ្ញុំរៀននោះរៀនអេដើរលេងតែមួយម៉ោងហីហីហីអាអូនអានេះអើខ្ញុំតាងាប់មើលអញមើលឲ្យសំណោះកូនណាលើមិនគ្រូឥឡូវចឹងវាប្រឡងកើតអត់ខ្ញុំមានបញ្ហាចឹងធ្វើមិនចុះឥឡូវនឹងអាចគុយសរសេរប្រឡងបានទេសរសេរអីកើតបើមិនឮឈឺហ្នឹងអារម្មណ៍ចេះមកឲ្យគ្រូឃើញមុខទីនេះបាទហើយឃើញមកវាអត់គ្រប់ច្បាប់ចរាចរណ៍ចឹងឃើញបានជិះទៅវាមានបញ្ហាជិះហ្មងជិះហ្មងបាត់ណាស់ហ្នឹងបានគ្រប់ច្បាប់ចរាចរណ៍ដល់ពេលអាកងចោវាហត់ចូលយ៉ាងឃើញឃើញនេះអូយកូនហៅទៅអូអូហើយឪពុកអូកូនមើលកូនអាអូសុំទោសអត់មើលកូនចឹងឲ្យពេលទៅច្រែងជិះមួយគ្នាឯងកូនវាបាក់អត់ទេខ្ញុំអត់ជិះជាមួយកូនទៅរៀនកូនទៅរៀនវានុកចូលរៀនអត់ទេវាទៅលេងដើរលេងតែមួយម៉ោងអូខ្ញុំចង់ទៅលេងមួយម៉ោងវាទៅម៉ោង6ល្ងាចម៉ោង7ព្រឹកវាមកមួយម៉ោងឲ្យគុតម៉ោងគុតឃើញនេះជាគំរូមិនល្អឃើញឃើញទៅ6ល្ងាច7ព្រឹកមកអាហ្នឹងមកម៉ោង6មិន7ខ្ញុំទៅរៀន1000ឥឡូវបាត់មកយប់ហើយហ្នឹងមកយប់អ្មេច6ហើយ6ល្ងាច7មិនមក7ព្រឹក7ព្រឹក6ល្ងាច7ព្រឹកមកມັນមកម៉ោងកញ្ញាលេខអីចឹងឥឡូវសួរថាអាចអង្គុយប្រឡងបានអត់បើអង្គុយប្រឡងអង្គុយប្រឡងអស់គ្នានៅហ្នឹងអង្គុយអាំងខ្ញុំអង្គុយបានតិចតែឥឡូវទៅវាកាត់បណ្ដើប្រឡងនោះពេតបណ្ដើហើយចាំបាញ់តាម Telegram ហ្មងបន្ទូអីគ្រូបាញ់តាម Telegram មិនឥឡូវពេតឲ្យទៅវាកាត់ថ្ងៃហ្នឹងឲ្យវាកាត់ថ្ងៃហ្នឹងទៅចុះឥឡូវយកទៅចុះឲ្យជាប់នៅជាប់ហើយចាំគ្រូជាប់ហើយជាប់ហើយច្បាស់ណាច្បាស់តែពេលណាត់ណាបាទជួយធ្វើសាក់សៃបាទពេលណាត់ណាអូខេខ្ញុំជាប់ហើយគូនាយចឹងចឹងយកគាត់ទៅផ្ទះចុះអូខ្ញុំជាប់ហើយចឹងជាប់អត់ទេអរគុណគូនខ្ញុំជាប់ហើយចាំជាបានហើយអើទៅបានហើយជោគជ័យមែនអរគុណហើយអរគុណខ្ញុំឈឺអូឈឺអូចានខ្ញុំទៀតចានខ្ញុំទៀតខ្លាចខ្ញុំជាប់លេខ1មែនអត់ទេវាណាច្រែឥឡូវទៅចុះដោយសារអត់មានគេហៅថាឥឡូវកំពុងមានបញ្ហាចឹងហើយទៅចាំជាទៅមកប្រឡងណាចាំខ្ញុំដាក់ឲ្យប្រឡងម្នាក់ឯងទៅយើងចាំជាមកប្រឡងម្នាក់ឯងបាទចាំខ្ញុំជាខ្ញុំបាទប្រឡងម្នាក់ឯងបាទអើឈើកូនកូនជន់យកឲ្យតាជាប់ហើយអត់ធ្វើឃើញឃើញឲ្យកូនយើងធ្វើបានហើយអរគុណលោកយកអរគុណឥឡូវជា
អើយយូយយូយូទៅមិនឃើញងើបដើរបាត់ហើយឃើញទាំងអស់គ្នាឃើញដើរឃើញទាំងអស់គ្នាដៃក៏លបូតដែរអាឃើញលបូតដៃអីទាំងអស់លើកដៃណែអូយូយចៅនិយាយប្រាប់ខ្ញុំមកត្រង់ឈឺមែនទែនឬមួយក៏កុហកហ៎មានអីណាហ៎ឃើញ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 ចៅឯងជួចតជាប់តាជើងនឹងតជាប់ឃើញឃើញឃើញចៅឯងធ្វើអញ្ចឹងដូចធ្វើឲ្យខ្លួនឯងអត់មានតម្លៃទេណាគេមកគ្រប់គ្នាគេមកប្រឡងគេមករៀនសូត្រឲ្យមកកុហកធ្វើឈឺអញ្ចឹងជិះរួចមកប្រឡងដែរនឹងជាត្រូវតែមកប្រឡងវិញហើយព្រោះប្រឡងគឺត្រូវតែប្រឡងយកចំណេះដឹងណាគេស្ដាប់សមត្ថភាពយើងធ្វើអញ្ចឹងគេលោស្វ័យប្រវត្តិជាប់អីវិញมันអាចជាប់ស្វ័យប្រវត្តិទេឃើញទេឃើញចៅឯងធ្វើអញ្ចឹងហើយឪពុកក៏អញ្ចឹងអត់ព្រមបរៀនកូនអត់ព្រមជួយណែនាំកូននិយាយអីទៅជាគំរូល្អៗដល់កូនរហូតឧទាហរណ៍មកប្រាប់កូនហើយលបងខ្ជិបឯងមកធ្វើអញ្ចឹងចូលថ្ងៃក្រោយទៅកូននេះវាមានបញ្ហាមួយដោយសារឪពុកក៏អត់ជួយបង្ហាត់បង្ហាញកូនមិនកូនអត់អនាគតទេជាប់ចាំរៀនទៀតជាប់ឲ្យចាំរៀនទៀតតែមិនអញ្ចឹងអត់មានត្រូវជាឪពុកគេអត់មានត្រូវមកចូលរួមនេះរួមធ្វើអំពើអាក្រក់ជាមួយជាសិស្សសាលាគ្រប់គ្នាអញ្ចឹងយើងធ្វើអញ្ចឹងឃើញបាត់តម្លៃកន្លែងណាដែលកូនឯងជាកូនសិស្សបានគ្រូបានអញ្ចឹងអូទាំងកូនឯងអត់ឈឺហ៎ឈឺណាអត់ឃើញអញ្ចឹងតែបានមិនបាច់ទៅជិលបងបារាយអត់ឈឺហ៎ធ្វើអញ្ចឹងឲ្យជាស្រីអាងអាងណែខ្ញុំឲ្យឧទាហរណ៍មួយទៅអ្នកទាំងអស់គ្នាខ្ញុំឃើញនៅក្នុងបណ្ដាញសង្គមណាបាទគេផ្សាយតគ្នាច្រើនណាស់បើមកពីគំនិតយើងទាំងអស់គ្នាអញ្ចឹងបានយើងស្ដាប់តិចយើងយកទៅត្រេះនេះពិចារណាបានយើងរកឃើញគុណភាពនៃការសិក្សារបស់យើងរកគុណភាពនៃការរស់នៅរបស់យើងបាទនៅក្នុងសារមន្ទីរមួយហ្នឹងគឺមានរូបតំណាក់ហ្នឹងស្អាតណាស់ហើយអ្នកណាក៏ដឹងរូបតំណាក់ពីថ្មកែវអ្នកណាក៏ដឹងឲ្យទៅមើលរូបតំណាក់តែងតែទៅអែលរូបតំណាក់ហ្នឹងទៅ selfie ទៅអីជាមួយរូបតំណាក់ហ្នឹងវាការឆ្នៃរចនាដោយជាងហ្នឹងវាល្អពេកចាហើយរូបតំណាក់ធ្វើពីថ្មកែវបាទហើយដល់អញ្ចឹងទៅអត់ការ៉ូដែលជន់នៅក្នុងសារមន្ទីរហ្នឹងក៏ធ្វើពីថ្មកែវហ្នឹងដែរណាតោះភ្ញៀវតមកលេងទៅថតរូបមួយរូបតំណាក់ហ្នឹងឯងតោះឲ្យគេទៅបាត់យប់ឡើងអត់ការ៉ូគាត់មិនសប្បាយចិត្តគាត់ថាអត់ទុកចិត្តទេគាត់គ្រាន់តែមិនធ្វើតែគេមកអែលគេជន់ពីលើហើយពេលខ្លះគេស្ដោះទឹកមកដាក់លើអត់ការ៉ូទៀតហើយធ្វើពីថ្មកែវដូចគ្នាបែរដាក់ណាអារូបតំណាក់ដែលគេមិនធ្វើអែលហ្នឹងក៏ថ្មកែវអត់ការ៉ូនេះក៏ថ្មកែវបាទបានអត់ការ៉ូបាត់តបថាហេតុអីបានគាត់ចូលពីភ្នំមកទាំងអស់គ្នាជាងតែមួយយកមកដាក់ត្រាប់ទីងឯងមួយគ្នាទៀតមិនក៏គាត់មិនក៏គាត់វាសនាគាត់ត្រូវគេជន់អញ្ចឹងត្រូវគេជន់ហើយឯងត្រូវគេអែលត្រូវគេបានស្រឡាញ់បាទបានអត់ក្រូដែលជារូបអត់ដែលជារូបសំណាក់ហ្នឹងគាត់ប្រាប់វិញមកពីឯងចាំទេយើងចេញពីភ្នំមកទាំងអស់គ្នាមានន័យថាយើងកើតពីម្ដាយតែមួយទេប៉ិនឯងគេនៅពេលដែលជាងយកមកឆ្នៃនោះឯងប៉ះអត់បានណាប៉ះបន្តិចបែកប៉ះតិចប្រកាច់ប៉ះតិចកតិចបើខ្ញុំទ្រាំឲ្យគេឆ្នៃឲ្យគេខួងឲ្យគេខ្វៀលឲ្យគេមកចេញទៅរូបតំណាក់អញ្ចឹងខ្ញុំស្ដាប់គេបរៀនខ្ញុំតស៊ូណាស់មកខ្ញុំចេញទៅរូបតំណាក់មួយហ្នឹងអញ្ចឹងឯងចេញវាអត់ក្រោមួយខ្ញុំអត់ចេញពីមិនបានធ្វើអត់ក្រោមកវាឯងប៉ះបាយប៉ះបាយជាងមិនដឹងធ្វើម៉េចឆ្នៃឲ្យទៅជាអត់ក្រោយកឲ្យគេជន់ទៅសម័យហ្នឹងហ្នឹងហើយអញ្ចឹងមកពីខ្លួនយើងណាអញ្ចឹងដូចគ្នារឿងហ្នឹងគឺចង់និយាយតែប៉ុណ្្នឹងទេដើម្បីឲ្យយើងខំខ្លួនឯងឡើងណាគេបង្ហាត់បង្ហាញគេឆ្នៃយើងហ្នឹងឲ្យយើងខំបានយើងទៅរួចយើងស៊ូទៅហ្នឹងហើយយើងតស៊ូទៅណាអញ្ចឹងនៅប្រឡងណាខ្ញុំជិលទៅប្រឡងម្នាក់ឯងខ្ញុំមកប្រឡងអញ្ចឹងបានគ្នាដែរអូប្រឡងមួយគ្នាខ្ញុំលេងអញ្ចឹងប្រឡងមួយទៀតក៏បានដែរអញ្ចឹងលបងឯងក្រោយខំកុំចូលរួមធ្វើអំពើអញ្ចឹងអត់ល្អទេអរគុណហើយលោកយុអរគុណនឹងបាទបាទបងឥឡូវរៀបចំតិចទៀតអន្តរៈគេមកដល់ហើយណាបាទឥឡូវបងអូនយកខ្ញុំយកនឹងបាទយកទុកបាទគ្រូខ្ញុំធ្វើអញ្ចឹងបាច់ចាត់បន្ទុកខ្ញុំវិញណាអត់អីទេខំធ្វើតាមវិញ្ញាសាតាមចក្ត្រែងឥឡូវទីទៀតអន្តរៈគេមកដល់ខ្ញុំមកធ្វើអញ្ចឹងបានជាប់ 100% ពេលណាអត់ 10% សួស្តីបាច់ទេបាច់ទេ
មើលណាលីស្អីក៏រៀងធុងចាំមើលតចាំមើលបន្តតបញ្ញាបត្រជួបគ្នាទៀតមើលជួបទេអត់មិនមែនជាសិស្សពូកែរៀនសូត្រទេមានតែសបិនទេសិស្សពូកែរៀនសូត្រទៅខ្ញុំហ៎សិស្សខ្ញុំសិស្សដែរសិស្សបុកឆ្កែហ៎សិស្សបើកបុកប៉ះឆ្កែគេគេអាចបានចរកាត់ហូនចង់បានលោកគ្រូទៅលោកអនណាអនណាជាតាប៊ីគ្រូវិន័យផ្លើផ្លើអាជីបុកឆ្កែទៅប្រឡំប្រឡំអត់បានទេទៅពីអ្នកអូ2 4 5ណែចាចិត្តដល់ម៉ោងប្រឡងហើយមិនមិនយកដាក់ដាក់សម្រាមដាក់អីដាក់ផ្លែឈើអីនេះបានចឹងហ្នឹងខ្ញុំអត់ម៉ោងនេះអញអង្គុយញ៉ាំយាយយើងចឹងណាមករើសបងប្អូនធ្វើចឹងវាទម្លាប់អត់ល្អចាហ៎ឧទាហរណ៍ដល់ប្រគេថតមកគេឃើញឆ្នាក់យើងគេឃើញរូបភាពយើងចឹងវាទៅរូបភាពហ្នឹងអត់ល្អណែហើយតែលោកគ្រូអីខ្ញុំរៀបជំនួសពួកម៉ាក់ខ្ញុំចង់អឺកុំកុំឯនេះដាក់ញ៉ាំលើតុចឹងចាសុំទៅលោកគ្រូសម្រាប់មកអីទុំយើងញ៉ាំណាចាហ្នឹងហើយលោកគ្រូបាទធុងសម្រាប់មានធុងសម្រាប់ខាងក្រោយមានបាទចាចុះម៉ៃលោកគ្រូថាបាទដាក់ទុកលោកគ្រូអត់មានណាមកបោះទេអត់ល្អសោះយាយយេ នេះជើងហ៎ខ្សែគ្រោះថ្នាក់ចរាចរណ៍បាក់បុកឆ្កែព្រោះចរិតវាដូចឆ្កែបោះផ្លូវបាក់ផ្នើដើរបុកអាជីបុកឆ្កែអូអូលោកគ្រូអត់រាក់បាទបាទជំរាបសួរលោកគ្រូជំសោមជំរាបសួរលោកគ្រូបាទតាមព្រឹកលោកគ្រូទៅផ្ទះវិញហើយហេទៅផ្ទះមិនទាន់ប្រឡងផងគាត់ជាអនុរៈតិចទៀតគាត់អ្នកមន្ត្រីនិតការខុសត្រូវការប្រឡងរបស់បងប្អូនហ្នឹងហើយហ្នឹងហើយចឹងលោកគ្រូលោកគ្រូលោកគ្រូអនុរៈធ្លាប់ទៅផឹកផ្ទះខ្ញុំហ៎ហ៎គាត់ទៅផឹកផ្ទះខ្ញុំធ្លាប់មកផឹកមកប៉ាខ្ញុំកាហ្វេផឹកកាហ្វេកាហ្វេហ៎កាហ្វេបាទញ៉ាំកាហ្វេមិនអីទេកាហ្វេហ្នឹងហើយបាទលោកគ្រូហ្នឹងហើយលោកគ្រូហើយនេះជាវិញ្ញាសានេះលោកគ្រូហ៎បាទបាទនេះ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 បាទនេះកណ្ដាលវិញ្ញាសាណាអូខេហាមផ្ដាច់កុំឲ្យចម្លើយទៅកណ្ដាលពួកគាត់ហ្នឹងចាត់ទុកថាគាត់ជាប់ដោយអត់អត់ចេះហេអត់តែគាត់អត់ចេះចម្រេះអត់ដល់គាត់ម្នាក់ដល់គាត់គាត់អត់មានអនាគតល្អទេអញ្ចឹងដាច់ខាតលោកគ្រូធ្វើម៉េចកុំឲ្យមានកូនកូនកូននោះដឹងពីវិញ្ញាសាហ្នឹងបាទមានចម្លើយការប្រឡងគឺវាត្រូវតែតឹងតែងយ៉ាងណាហ្នឹងអរគុណលោកគ្រូហ្នឹងបាទបាទអរគុណចាជឿចាស់ហ្នឹងខ្ញុំបកគលទៅខាងលោកគ្រូបាទបាទលោកគ្រូបាទបាទបាទខ្ញុំឲ្យតឹងឲ្យច្បាស់តឹងមែនឲ្យតឹងបើតឹងមកហើយមកហើយអូហ្នឹងហើយបាទតឹងនឹងតឹងនឹងស្អីតឹងនឹងតឹងនឹងលោតឹងនឹងលោតឹងនឹងលោអាតឹងងោរស់ពីតឹងណាអូបើយើងតឹងងោតឹងងោឡៃអាងក់ងោអូចឹងតឹងនឹងលោលោមើលបាត់នឹងតឹងអូតឹងនឹងលោនឹងអូចឹងចឹងយល់អូខេបាទបងប្អូនគ្នាណាដាក់គាត់ណាដាក់គាត់ទៅគាត់ចេញមានសាបាទបាទអរគុណលោកគ្រូបាទបាទបាទដាក់គាត់ណាគ្រូនេះថ្ងៃបងប្អូនគ្នាណាលោកគ្រូអត់មកវិញណាលោកគ្រូតិចទៀតមកតិចទៀតមកតិចទៀតមកបាទតិចទៀតមកបាទណាហ្នឹងចាប់ដើមបាទចាលោកគ្រូអើគួយចោះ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 អឺដល់ឡែកអឺចៅបាទណាចៅលោកគ្រូលោកគ្រូបាទលោកគ្រូឈប់ទៅភូមិខ្ញុំលេងឡតោហ៎ហ៎លោកគ្រូឈប់ទៅភូមិខ្ញុំលេងឡតោទៅភូមិអូក្មេងៗឥឡូវអត់ស្គាល់ជាគៀងឡូតោទេណែណែណែដោយកូនកូនណែណែណែនន់នន់កូនកូនអត់ស្គាល់ជាគៀងឡូតោទេអាចជាគៀងឡូតោគេធ្វើដូចជាណែណែដូចខ្ទមអ្នកតាយើងអញ្ចឹងហ៎ហើយគេដាក់ជាគៀងភេងកាតនៅហ្នឹងអាហ្នឹងគេហៅឡូតោអ
លោតូមើចៅងើបឈរតិចមើលបានមើគ្រូសួរគ្រូសួរអ្នកដែលចៅឯងខំរៀនដល់ចៅធំដល់ចៅចង់ធ្វើអីដល់ចៅធំចៅចង់យាយចង់ធ្វើការងារតាដល់ចៅធំណាដល់ចៅធំដល់ខ្ញុំធំខ្ញុំចង់ការងារមុខរបរល្អមុខរបរចិញ្ចឹមជីវិតបានចិញ្ចឹមកាយសម្បទាហ្នឹងដល់ខ្ញុំធំបាទចិត្តទៅដល់លោកគ្រូធំអត់ច្រឡំគ្រូធំមកប៉ុណ្ណឹងហើយគ្រូធំមកប៉ុណ្ណឹងហើយបាទចឹងចង់ធ្វើការងារចឹងណាចង់មុខរបរចិញ្ចឹមជីវិតការងារអូជាឆ្ងាយពីគ្រឿងញៀនល្អល្អជាឆ្ងាយពីគ្រឿងញៀនល្អនឹងដល់ខ្ញុំធំដល់ខ្ញុំធំបាទតើម្អូនអត់មានម្អូនដល់ធំដែរអ្ហាម្អូននេះណាម្អូននេះដល់ធំអត់ហេអត់ដល់ធំដូចគ្នាដល់គេធំណាស់ណាអញ្ចឹងគូប្រឡងណាហេតើប្រឡងគាត់ថាធ្វើតេស្តគេហៅថាយើងធ្វើតេស្តយើងសំណេះសំណាលគ្នាឲ្យដឹងជីវប្រវត្តិជាមួយគ្នាបន្តិចចាំយើងចាប់ដើមប្រឡងបាទលោកគ្រូប្រឡងលឿនខ្ញុំឃ្លានប្រឡងអាដល់ប្រឡងអង្គុយចាស់អង្គុយចាស់ហូឯណាណែអឺយេក្រោកលោកគ្រូមានម៉ោងសម្រាប់ងុយគេងអត់អើមានម៉ោងសម្រាប់ឈរនឹងចាស់មើលសួរតិចតោះពេលដល់យេធំចង់ធ្វើអីដល់យេធំចាដល់យេខ្ញុំដឹងអាយេខ្ញុំដឹងអើដល់អាយេធំអាយេកែយេកែយេធំយេកែមិនដល់អាយេដល់អាយេធំអាយេកែទាំងអស់លោកគ្រូអាបើពីតូចបើពីតូចខូចទៅដល់ពេលយើងធំចេះកែចេះអីចឹងអានឹងវាល្អចាលោកគ្រូខ្ញុំកែខ្ញុំអត់ធ្វើប៉ុនរៀនសោះឥឡូវខ្ញុំចង់រៀនវិញអារៀនវិញចឹងកែពីវិញឲ្យមកខ្លីចាកែពីវិញមកខ្លីមិនកែទលាប់ចាទលាប់អូទលាប់ឈរឲ្យមកអង្គុយវិញអរគុណអង្គុយចុះអង្គុយចុះខ្លួនបាទលោកគ្រូអឺលោកគ្រូឈប់លោកគ្រូឈប់ទៅលេខបៀតខ្ញុំហ៎ហាឈប់ទៅលេខបៀតខ្ញុំហ៎យើងបៀមិនគ្រូអាសាទៅលេខបៀមួយមួយឲ្យខ្ញុំមកហូនបាច់បៀអីបាច់បៀបៀចាំក្រៃហ្នឹងអីអត់ទេបៀអី4នាក់អអូច្រឡំលោកគ្រូលេងស៊ីគូថៃមែនគ្រូទឹកមែនទីគូអីមែនបងគូណាលេងបែងទាំងលេនេះទាំងលេនេះគូណានឹងលេងជើងលេងស៊ីគូថៃអញលេងប៉ក់ទៀតទៀតទៀតអញទៅស្ដីឲ្យកូនសិស្សនាំគ្នាខូចកិច្ចសាលានាំគ្នាទៅលេងប៉ក់គ្រូទៅស្ដីឲ្យចាមិនតែនឹងអង្គុយយកតោះគ្រូចូលគ្រូជុលមន់ច្បាស់ណាគ្រូអាអើលេងជុលមន់ច្បាស់ណាជុលមន់មិនបានចូលលេខអូគូចូលចិត្តគូចូលចិត្តគូចូលចិត្តតែមុនរត់កាត់ស្រែឡើងពីយរត់ណាដឹងអីឃើញគ្រូរត់គ្រូរត់ណាពេលនឹងឃើញប៉ូលីសមកណែណែណែឃើញប៉ូលីសមកមែនទេអឺតែគ្រូមិនកន់ប្រឡងណាវិញអើវាយដាក់ចម្លោយឲ្យហើយមកម្ដងមិនបាច់ឲ្យកូនសិស្សប្រឡងកនិតនឹងអត់ប្រឡងខមមិនអងអត់ក៏ប្រឡងខមមិនអត់ប្រឡងស៊ីអត់ឡាច់ផងបាទគ្រូបាទសម្លាញ់ខ្ញុំជឿទៅហ្នឹងស៊ីសំចូលបញ្យលពាកបាទលោកគ្រូបាទលោកគ្រូបរិខោបញ្ញាទៀតនៃគ្រូសាហ៎ដាក់ឡងចូលកប៉ែហ
ឡងគាត់ប្រឡងពីនេះទៅអាមិនអាកាសធាតុប្រែប្រួលមកក្តៅហ្នឹងគ្រូមកមិនអេមើលតាមតែចម្លើយហ្នឹងមើលតាមគ្រូគ្រូអីគាត់នេះអត់មានចម្លើយលៀនដានទេអានេះមានចម្លើយលៀនដានទេមកមានធ្វើធ្វើធ្វើដល់ម៉ោង100ចាអូដល់ពេលខ្ញុំប្រឡងជាប់ខ្ញុំមិនទៅបាត់បាត់ទៅឡើងមកថ្នាក់ទៅឡើងទៅទៅលើបាត់លេងជាប់គ្រូយូរហ៎ខែវ៉ៃទឹកទុកអនុសាវរីយ៍ល្អល្អមកមុននឹងលោកគ្រូទៅមុនលោកគ្រូទៅបដិសាស្ត្រមុននឹងលោកគ្រូទៅមានដែរមិនដាច់កណ្ណាមុននឹងលោកគ្រូលាចាក់ហេបដិសាស្ត្រតាបដិសាស្ត្រមើលតាមនេះតាអាប់អាប់អើបាទបាទធ្វើការធ្វើអំធ្វើឃើញទេទៅបានបានភាគរយហើយគេហាយលោកគ្រូអើអំធ្វើអញ្ចឹងហ៎ខំទៅខំទៅណាបាទបាទអឺទៅខំធ្វើអឺធ្វើឲ្យឆាប់ហើយហ្នឹងហើយអើធ្វើទៅខំធ្វើដូចមីស្ទ័របិនយ៉ាងហូបខ្លួនថាចាត់ដូចមីស្ទ័របិនកុំញាប់ពេកកុំញាប់ពេកញាប់ពេកមើលអត់ដល់លូបាទលូបាទហើយមកពេញឲ្យកាយខ្លួនឯងខ្ញុំគង់ដែរចាពនិតមើលដែរលោកគ្រូបាទបាទបាទយើងឲ្យគាត់មានពួកគាត់ខំប្រឡងលោកអោកូនប្រឡងជិតចប់ហើយអោអញដុតមន់ពីអីទៅបិណ្ឌមិនមិនសរសេរឈ្មោះធឿនធីរាវិញមានមានណាហ៎អូកដាស់ហេកដាស់បន្តអូខំធ្វើខំធ្វើអឺផ្លិចរៀនដល់វាប្រឡងងេមងាមងេមងាមយ៉ាចិត្តហើយចូលលោកគ្រូអត់មកមើលអត់ទេអត់មកមើលអត់ទេគ្រូមើលកាច់ចឹងយើងខ្ញុំលោកគ្រូខ្ញុំច្រឡំកែខ្លួនឯងដាក់បន្ទុខ្លួនឯងបាត់ហើយហាទៅច្រឡំកែដាក់បន្ទុខ្លួនឯងអាម៉េចខ្ញុំពេញពេញទៅពេញខ្ញុំឃើញបន្ទុខឲ្យមូវិចារខ្ញុំកែដល់ម៉ោងឥឡូវហើយដល់ម៉ោងឥឡូវហើយធ្វើថ្មីធ្វើថ្មីធ្វើថ្មីលឿនធ្វើថ្មីដល់ធ្វើថ្មីធ្វើថ្មីចាចង់ហ៎លោកគ្រូខ្ញុំហើយហ៎អូខេអូបាទបាទហ្នឹងអឺខ្នេះគេខំធ្វើចឹងបានលឿនខ្នេះហេអត់មានម៉ោងស្រួលទេតែលោកគ្រូបងខ្ញុំផ្លេចឈ្មោះអូផ្លេចឈ្មោះផ្លេចឈ្មោះអូធ្វើមកអីចឹងឡងអីច្រឡែមកទញោសោះគាត់ជាងគាត់ជាងណាលោកគាត់ជាងណាអ
ឲ្យលោកគ្រូឯងមិនមកឲ្យធ្វើឲ្យឆាប់ឲ្យឆាប់អីមកឲ្យមកឲ្យចម្លើយចឹងឲ្យលោកគ្រូឯងធ្វើអីចឹងដល់លោកគ្រូឯងធ្វើអីចឹងដល់ហ្នឹងមើលកដាស់ចម្លើយមិននេះមិនក៏លោកគ្រូឲ្យគេផ្ទៀងផ្ទាត់ចឹងឲ្យលោកគ្រូមិនធ្វើចឹងគ្រូមិនធ្វើចឹងលោកគ្រូហ៎មិនធ្វើចឹងគាត់យកលោកទាំងពីរក៏ខំរកស៊ីដើម្បីមិនធ្វើចឹងទៅបានអ្នកណាក៏ស្វែងរកធៈវិការអ្នកណាក៏ទៅចង់បានលុយដែរប៉ុន្តែបើយកលុយនេះជួបសិស្សទាំងអស់គ្នាដែលគេខំប្រឡងនេះហើយតែខ្ញុំធ្វើអញ្ចឹងវាអយុត្តិធម៌ទៅលើសិស្សទាំងអស់គ្នាជួនគ្រូខ្ញុំមិនអាចធ្វើអញ្ចឹងកើតទេអរគុណហើយដែលឲ្យជាកាហ្វេប៉ុន្តែពេលនេះពេលប្រឡងគ្រូយកបានមិនខ្ញុំជួនលោកគ្រូ2 3 លាក់ឯហ្នឹងជួនខាងណាជួនគ្រូតាំង2 3 លាក់ឯគ្រូយកឡើងអូលោកគ្រូធ្វើអញ្ចឹងអើលោកគ្រូធ្វើអញ្ចឹងហ្វេហ្វេហ៎ធ្វើអញ្ចឹងអើឃើញទេឃើញធ្វើអញ្ចឹងវាបាត់តម្លៃដល់គ្រូដែលល្អល្អណាស់គេខំធ្វើខំបរៀនសិស្សគេខំខ្លាយទៅជាគំរូឲ្យសិស្សឲ្យសិស្សរៀនតូនតាមឲ្យលោកគ្រូធ្វើអញ្ចឹងបាត់គេមិនដឹងគេចេះចោតដល់គ្រូដែលគេល្អល្អមកកដោគ្រប់គ្នានៅទូទាំងប្រទេសនេះបាទឃើញហើយលោកគ្រូមិនលោកគ្រូតាំងឲ្យធ្វើអញ្ចឹងបាទបាទមិនគ្រូតាំងឲ្យធ្វើអញ្ចឹងនេះជាទម្លាប់អាក្រក់ណាកាលណាធ្វើអញ្ចឹងយើងបាត់អាកន្លែងណាដែលជាតម្លៃយើងជាសាស្ត្រាចារ្យនេះបាទរៀនគេនេះបាទបាទបាទហើយទោះជួគ្រូគេមកប្រទេសដែលគេល្អល្អដែរគេដល់អញ្ចឹងគេអត់ដឹងពុកម្ដាយអត់ដឹងចេះតែឌីលដោយទាំងគ្រូគេល្អល្អមកដោឌីលតែគ្រូខ្ញុំមួយម្នាក់ឯងបានហើយអញ្ចឹងបានខ្ញុំចង់និយាយថាពេលដែលលោកតឹងឯងធ្វើអញ្ចឹងនេះជួតែគ្រូគេលំនគរគេធ្វើបានល្អនោះវាខូចឈ្មោះដល់គេបាទសុំទូហងគ្រូកន្លែងនេះអត់ទាន់ហើយប្រាប់អត់ទាន់អស់ហើយលោកគ្រូអត់អត់ត្រូវខ្ញុំចង់បដាមួយទៀតភីយ៉ាវាឲ្យចម្លើយមកខ្ញុំសរសេរខុសណាស់ដល់ពេលខ្ញុំចង់សរសេរមួយទៀតប្រឡងមួយថ្ងៃទេដល់ថ្នាក់ទី3ភ្លេចមើលនេះយកថ្មីយកថ្មីចាភីយ៉ាវាប្រាប់ចម្លើយមកខុសអញ្ចឹងខ្ញុំសរសេរក្រដាសថ្មីចាចាំលោកគ្រូខ្ញុំខំច្រឡំតាមគេដែរតែខ្ញុំលេខគេអសឃើញមកអត់ផលមកពីអត់ខំរៀនអញ្ចឹងអត់ខំរៀនអត់ខំរៀនវាចេញមកអញ្ចឹងគ្នាខ្ញុំសុំអាចចម្លើយដូចគេអើលោកគ្រូអានីវ៉ាវាច្រឡងវាច្រឡងវាច្រឡងតាមយាយយាវាច្រឡងទាំងឈ្មោះទៀតឃើញនេះទៅច្រឡងឈ្មោះឃើញនឹងបាត់ទំនួលខុសត្រូវអីឃើញនេះអូច្រឡងដែរបែនយល់អត់ច្រឡងទេមើលណាលោកគ្រូអានមកខ្ញុំមកធំមើលអូគេធ្វើមកគេតែខំធ្វើទៅឆាប់ចប់អញ្ចឹងហើយតាំងអើគ្រូតាំងគេធ្វើមកចេះគេធ្វើមកចេះហ៎គេធ្វើមកចេះធ្វើគេទញោមិនដឹងអីចឹងមកថាឥឡូវឃើញលទ្ធផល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 បញ្ញាអន់ហ្មងគ្រូមកកាត់ហ្មងលឿនណាលោកគ្រូខ្ញុំកាយណាឃើញទេចាយើងកាលណាអញ្ចឹងយើងលោកគ្រូប្រាស់ខ្ញុំហើយហើយហើយគ្រូហើយណាសោះទាំងអស់អឺសោះរបស់ខ្ញុំកណ្ដាលបូនខាងនេះធ្លាក់ដោយស្វ័យប្រវត្តិធ្លាក់ណាខ្ញុំឲ្យធ្លាក់ដោយស្វ័យប្រវត្តិមិនចឹងគ្រូអឺខ្ញុំជួបណាអើបងប្អូនទាំងអស់គ្នាលទ្ធផលចាំគ្រូសរុបកែឲ្យហើយបាទលោកគ្រូតឹងទៅឲ្យខាងមន្ទីរអប់រំគាត់មានវិធានការជាមួយលោកគ្រូចោះបាទបាទបាទគ្រូលោកគ្រូខូចតែខ្ញុំមួយទេគ្រូគេអត់ផ្សេងគេអត់ខូចទេអប់រំតែខ្ញុំហ្នឹងហើយអញ្ចឹងមកតែអញ្ជើញលោកគ្រូទៅមន្ទីរអប់រំឲ្យមន្ទីរអប់រំលោកមានវិធានការចំពោះលោកគ្រូដែលធ្វើកន្លែងខ្លះវាមានចំណុចខ្វះខាតអញ្ចឹងលោកគ្រូខ្ញុំធ្លាក់ដល់ស្វ័យប្រវត្តិគ្រូឯងធ្លាក់ដល់ស្វ័យប្រវត្តិទៅលោកទៅលោកទៅលោកមានលោកពេជ្រមួយម៉ែឲ្យខ្ញុំទៅចាស់ទៅចាស់ទៅអស់បាទលោកមានលោកពេជ្រមួយម៉ែឲ្យខ្ញុំហ៎រឿងរហូតទីរឿងបោះអូននេះត្រូវឲ្យទៅចាស់ប៉ុន្តែមកប្រឡងអញ្ចឹងឲ្យធ្លាក់ហើយអញ្ចឹងខ្ញុំធ្លាក់គ្រូណែធ្លាក់ខ្ញុំមកគ្រូខ្ញុំជាប់ហើយខ្ញុំច្រឡងគេចិត្តហ្នឹងបាទមិនអីចាំមើលលទ្ធផលចាំលទ្ធផលទីទៀតនឹងដឹងលទ្ធផលណាគ្រូថាគ្រូអនុញ្ញាតខ្ញុំរាប់លាលោកគ្រូទៅចុះទៅចុះមានលុបពេជ្រអូនសុំ50រៀលសុំលុយគ្រូណាទេអត់បើវាខែតើបើខែចាំខ្ញុំជូនបាទចាំខ្ញុំជូនហើយទៅចុះខាងចាំមើលខាងលោកគ្រូគាត់សរុបលទ្ធផលហើយលោកគ្រូអីខ្ញុំនឹងឲ្យចម្លើយណាជួយជួយសុំជម្រាបសួរលោកគ្រូបាទគ្រូអនុញ្ញាតខ្ញុំបន្ទុកខ្ញុំដាក់ខ្ញុំផ្លោះគ្រូណាក់ចរាចរណ៍ម្ដង
អ្នកឃើញទេបាទលោកគ្រូតឹងឯងកាលណាទៅចឹងបាត់បាត់អាតម្លៃនៃការអប់រំបាទបាទលោកគ្រូតឹងឯងឥឡូវថ្ងៃមុខថ្ងៃក្រោយទៅមានទម្លាប់ល្អមួយកុំធ្វើអញ្ចឹងបាទឥឡូវខ្ញុំនឹងទៅទីអប់រំទីអប់រំដើម្បីឲ្យខាងទីអប់រំខ្ញុំបន្ថែមបាទតោះជួយបាទបាទខោតតែខ្ញុំមួយទេគ្រូខ្ញុំទេបាទបាទបាទជួយជួយ